យើងក៏លេចមកមើលរឿងសុខបុណ្យនិងសាសាឯណេះវិញរឿងសុខបុណ្យនិងសាសាវានៅតែជារឿងចង់ដឹងនៅឡើយចំពោះមហាជនបាទនេះលោកអ្នកគឺសុខបុណ្យពេលចុះពីយន្តហោះភ្លាមត្រូវបានគេយកមកឲ្យចូលទៅតុលាការដែលនេះជាមេធាវីរបស់គាត់បាទគាត់អត់បានអត់ត្រូវបានគេដាក់ខ្នោះទេគឺគាត់ពាក់មួកកតបធម្មតាហើយគាត់ជិះឡាន507ទំនើបធម្មតាបាទចូលមកតុលាការជាមួយនឹងមេធាវីរបស់គាត់ចូលចដើយន្តភ្លុកចុចភ្លឹបបិទចិត្តអ្នកកសែតនៅចាំខាងក្រៅដដែលបាទអញ្ចឹងអ្នកសារព័ត៌មាននេះគឺគាត់ទាំងអស់គ្នាស្រេកឃ្លានជាមួយនឹងព័ត៌មានដែលមហាជនចង់ដឹងប៉ុន្តែធ្វើម៉េចពេលចូលមកយើងតាមប្រម៉ាញ់ដើម្បីចង់បានព័ត៌មាននេះប៉ុន្តែពេលតែចេញទៅវិញចេញអាផ្លូវក្រោយគេបញ្ឆោតច្រកមុខចេញផ្លូវក្រោយបាទប៉ុន្តែយ៉ាងណាក៏ដោយគឺតឡាកាបានចោតប្រកាន់ទៅលើលោកសុកប៊ុនរួចទៅហើយទៅលើបទល្មើសរបស់គាត់ចំនួន2បទល្មើសទី1ប្រើហិង្សាដោយចេតនានិងបទល្មើសទី2គឺគំរាមសម្លាប់បាទនេះជាការចោតប្រកាន់របស់តឡាកាឥឡូវនេះបើយើងពិនិត្យទៅមើលលទ្ធភាពទូទាត់បាត់ល្មើសបាត់ចោតចំនួន2នេះតើគាត់ត្រូវមានទូសប្រមាណតឡាកាគេមានចែងស្រេចឲ្យលោកអ្នកប៉ុន្តែគាត់ថាខ្ញុំត្រូវយល់អំពីច្បាប់បាទព្រោះច្បាប់ប្រជាពលរដ្ឋរបស់យើងត្រូវចេះគ្រប់គ្នាបាទមិនមែនតើតឡាកាបានគាត់ចេះច្បាប់ហើយប្រជាពលរដ្ឋរបស់យើងអត់ចេះទេបាទនេះបើខ្ញុំយោងទៅលើច្បាប់នៃអំពើហិង្សាដោយចេតនាគឺទូទាត់របស់គាត់ប្រមាណជាពី2ឆ្នាំទៅ5ឆ្នាំបាទនេះបើយើងយោងទៅលើបទល្មើសអំពើហិង្សាដោយចេតនាដោយយោងទៅលើមាត្រា218មាត្រា218នេះគឺបានចង់ចែងថាអំពើហិង្សាដោយចេតនាត្រូវផ្ដំទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលបាទនេះទោសហិង្សាដោយចេតនាបទល្មើសទី1គាត់ចោតហិង្សាដោយចេតនាហើយនឹងបទល្មើសទី2គឺគាត់ចោតទៅលើគំរាមសម្លាប់កំហែងសម្លាប់ដើម្បីយើងយល់ទៅពិនិត្យទៅមើលខ្លឹមសារមាត្រា233ដែលចោតទៅលើគំរាមសម្លាប់បាទគំរាមសម្លាប់គឺទោសទៅលើមាត្រានេះត្រូវមានទោសត្រូវផ្ដន្ទាទោសពី6ខែទៅ2ឆ្នាំបាទ6ខែទៅ2ឆ្នាំដោយពិន័យជាប្រាក់1លានរៀលដល់4លានរៀលបាទប៉ណ្ណឹងអញ្ចឹងបើយើងបូកហិង្សាដោយចេតនាពី2ទៅ5មិនដឹងគេយកអតិចឬយកអច្រើនយើងអត់ដឹងពីព្រោះអានេះនីតិវិធីរបស់តុលាការពីព្រោះវាមានហិង្សាដោយចេតនាហើយមានស្ថានទម្ងន់ទោសទៀតនោះវាមានអានោះបើមានស្ថានទម្ងន់ទោសហ្នឹងបាននេះតែចង់និយាយតែបញ្ចូលនោះហ្នឹងហើយហិង្សាហើយគំរាមទៀតភ្ជង់ទៀតកំហែងអីផ្សេងៗទៀតនៅក្នុងនោះ
បាទនេះយើងឲ្យបានជាបន្ថែមនៅក្នុងអាស្ថានតមុនទោះអទន្ទឹមនឹងសុកបុណ្យមកដល់តុលាការកាលពីថ្ងៃទី18បាទចាំថ្ងៃសៅរ៍តែសាសាបានទៅដល់តុលាការថ្ងៃ17បំភ្លឺជាមួយនឹងតុលាការបាទអញ្ចឹងសុកបុណ្យមុនវងគេថាមកថ្ងៃ20ប៉ុន្តែគាត់មកថ្ងៃទី18ថ្ងៃសៅរ៍បាទមកដល់តុលាការបន្ទាប់ពីសាសាបានបំភ្លឺជាមួយនឹងតុលាការកាលពីថ្ងៃ17ចាំថ្ងៃសុក្រណាអញ្ចឹងអ្វីដែលយើងចង់ជម្រាបជូនអំពីបញ្ហាទូទាត់និងបាត់ល្មើសរបស់លោកសុកបុណ្យបាទគាត់មិនជាអុកញ៉ាប៉ុន្តែគាត់លាលែងអស់ហើយគាត់លាលែងខ្លួនឯងលាលែងទាំងប្រធានក្រុមហ៊ុនលាលែងទាំងងារជាអុកញ៉ាបាទនេះគាត់ដើរមកធម្មតាទេបាទបាទអញ្ចឹងបានថាយ៉ាងណាក៏ដោយកុំភ្លេចខ្លួនណាមានគង់តែស្លាប់ក្រគង់តែស្លាប់ធំគង់តែស្លាប់ជាពីសេចក្តីស្លាប់អត់រួចទេចាស់នោះចាមិនស្លាប់ដោយអីទេស្លាប់ដោយចាស់ជរានោះចាជំងឺអីហ្នឹងទៅចាហើយសួរថាមនុស្សយើងដែលគេចផុតពីសេចក្តីស្លាប់ចាបាទដែលរួចផុតពីវ័យចាស់ជរាវាចេះតែវិវត្តទៅហើយបាទសម្រោះបានពេលនេះយើងអាចទៅថាទៅដើរតួជាតួអង្គតារាអ្នកចម្រៀងសម្រោះក៏បានសម្លេងក៏បានអានឹងមហាជនគេចូលចិត្តហើយប៉ុន្តែដល់ពេលខាងមុខទៅវាចាស់ដូចតែគ្នាចាតែកាលណាគេចាស់គេលែងត្រូវការអានឹងរត់ទៅវត្តវិញទៅរត់វត្តវិញហើយជួបជាមួយយាយស្លាមលូវិញហើយនោះបាទអញ្ចឹងរៀនមលូពីឥឡូវទៅបាទប៉ុន្តែឥឡូវយើងចង់ដឹងពីទស្សនៈរបស់សាសានៅពេលដែលគាត់ទៅបំភ្លឺជាមួយនឹងតុលាការបាទពេលដែលសាសាទៅបំភ្លឺនោះគឺគាត់អត់បានដឹងថាសុកបុណ្យមកថ្ងៃ18ទេព្រោះគាត់ទៅថ្ងៃ17អញ្ចឹងគាត់និយាយមុនពេលសុកបុណ្យមកអញ្ចឹងចង់ដឹងមើលថាតើសាសាគាត់មានទស្សនៈគាត់យ៉ាងម៉េចខ្លះដែលកសែតចោមរោមសួរនៅឯតុលាការឥឡូវស្ដាប់ប្រសាសន៍របស់គាត់សិនបាទសូមជួយសូមជម្រាបលោកចាស់បងប្អូនអរគុណជាប្រសាសន៍ព័ត៌មានព្រោះសារខ្ញុំមិនដាច់យល់ស្គាល់ទេខ្ញុំឡើងដល់ប្រកទុកលៀនគាត់ដាច់យល់ទេអញ្ចឹងគាត់មានតែជិះទៅសូមមកទីខាងប៉ុនពូនមកចង់បាននិយាយដល់ប្រាក់វិញប្រាប់អីទៅឲ្យបងប្អូនជំនួយគាត់គិតថាខ្ញុំហ្នឹងតែទៅត្រួតព្រោះសារជាមួយលោកដើម្បីជួយឱកាសមានបញ្ហាជួយឱកាសទីមួយទីយកផ្នែកជំនាញគឺអត់មានទេសបិតរហូតដល់ឥឡូវនេះបញ្ចប់រឿងនេះគឺគាត់ប្រាប់ភ្លឺនេះចាគឺខ្ញុំអត់បានបញ្ជាក់ថាខ្ញុំទាសម្ងបានគឺនឹងខ្ញុំសម្រពោឲ្យគាត់ទៅយ៉ាងជួយគាត់ទៅសុខគាត់ជាយកពីប្រាសាទទៅតាមគាត់ទៅសិង្ហបុរីប៉ុន្តែរហូតដល់ថ្ងៃទី19សិនហ្នឹងគាត់និយាយគាត់ទៅសម្រាប់ដោយមានលីលាអសរពីក្រុមគូសាបង្គាប់អញ្ចឹងខ្ញុំអត់ដឹងថាបច្ចុប្បន្នគាត់នៅណាទៅគាត់ទៅថ្ងៃណាទៅចូលខ្លួនរបស់គាត់ទៅខ្ញុំមានភាពជឿជាក់ពួកអីបន្ទាប់ពីមានបង្ហាញជូននឹងដាក់ពីបណ្ដឹងទៅគាត់ធ្វើតាមដំណាក់កាលអញ្ចឹងយុតិធម៌នៅតែមានក្នុងស្រុកយើងអញ្ចឹងគាត់អាចអស់សង្ឃឹមយើងរងចាំមើលតទៅទៀតកុំអន់ស្អាងមានតម្លៃតាមមានយុតិធម៌ឬក៏ដោះស្រាយហេតុអីក៏យូរអីធ្វើការតាមដំណាក់អញ្ចឹងឯកសារពីដំណាក់របស់អស់ចឹងសាឡាមើលតឡាការកាត់ក្តីគាត់វាមិនតាមនឹងព្រោះថាកុំឲ្យថាទៅដាច់ខាត់គាត់ជួប
ជាប់ពន្ធនាគារអីជារឿងមួយដែលខ្ញុំមិនអាចនិយាយបានតឡាការចុះរឿងតឡាការព្រោះអង្គហេតុក្នុងការបំភ្លឺរបស់ខ្ញុំទៅតាមការពិតរបស់តឡាការគាត់ដំណើរការទៅលើអ្វីគឺសូមអរគុណដល់សម្ដេចទី2ក៏ដូចជាបងប្អូនជាជនជាតិខ្មែរដែលគាត់បានមើលវីដេអូពីគាត់គាត់បញ្ចេញសកម្មភាពដូចជាការសាមញ្ញខ្ញុំថាគាត់ទៅចិត្តតាមពិតរបស់ខ្ញុំមានខ្ញុំពិបាកទទួលយកដែរគេដែលខ្ញុំគិតដូចវីដេអូឃ្លីបទៅដល់រូបភាពដែលមិនគួរខ្ញុំចង់ឃ្លីបបាទគាត់បានលើកឡើងអ្វីដែលព្រឹត្តិការណ៍កើតលើកើតឡើងទៅលើរូបកញ្ញាអញ្ចឹងគាត់ចាំមិនភ្លេចទេចំពោះតង្វើដល់ខូខើមួយដែលបានប្រព្រឹត្តទៅលើកញ្ញាអញ្ចឹងមិនមែនបានន័យថាយើងមានលុយចេះតែធ្វើអ្វីតាមទំនឹងចិត្តយើងមានអតិពលចេះតែធ្វើអ្វីបំពេញទៅលើការតាមទំនឹងចិត្តទេវាមានពេលវេលាដែលត្រូវដល់បាទអញ្ចឹងទេគ្មានអីក្រៅពីយើងសាងតែល្អទៅបាទអំពើល្អនៅក្នុងសង្គមប្រជាពលរដ្ឋរបស់យើងគេចេះវិនិច្ឆ័យគេចេះមើលថាអ្វីខុសអ្វីត្រូវហើយប៉ុន្តែពេលខ្លះគ្រាន់តែថាគ្នាដឹងថាត្រូវហើយប៉ុន្តែវាអត់មានអតិពលទៅលើខាងគេដោយសារគេមានអតិពលជាងបាទប៉ុន្តែយូរហើយនឹងឆាប់ជាមិនផុតទេអំពើអាក្រក់និងអំពើល្អវាតែងតែហុចឲ្យបាទអ្នកធ្វើអាក្រក់ទទួលបានអំពើអាក្រក់ហ្នឹងតើចាអ្នកធ្វើល្អទទួលបានអំពើល្អអញ្ចឹងតើបាទពីព្រោះកន្លងមកគេនិយាយថាអីអំពើល្អអំពើអាក្រក់នឹងបានលុយអំពើល្អរលុយបបាក់មានតែខ្លះគាត់លើកឡើងអញ្ចឹងគាត់ធុញថប់ក្នុងអារម្មណ៍ពេកហ្នឹងណាបាទអញ្ចឹងហើយពាក្យដែលថាកុំអីកុំឆ្លោះនឹងស្រីកុំក្តីនឹងចិនកុំក្តីនឹងចិនចាដល់ឥឡូវគេថាកុំឆ្លោះនឹងស្រីកុំក្តីនឹងអ្នកមានលុយអត់ទេអានេះគ្រាន់តែជាសុភាសិតទេសុភាសិតដែលទម្លាប់ដែលថាគេធ្លាប់ឃើញអញ្ចឹងកើតឡើងក្នុងសង្គមចា៎ប៉ុន្តែបើនិយាយពីរឿងច្បាប់អត់ទេអត់មានចែងថាកុំឆ្លោះនឹងស្រីកុំក្តីនឹងចិនទេបាទពីព្រោះអាការឆ្លោះនេះវាអត់មានប្រកាន់នឹងស្រីនឹងប្រុសទេចា៎បាទតើកាលណាអ្នកឯងប្រមាថគេអ្នកឯងដៀលគេអានឹងការឆក់យកនៅពាក្យពេចន៍តបតគ្នានឹងតើវ៉ាចា៎កើតឡើងប៉ុន្តែបើសិនជាការទប់ចិត្តមិនបានទប់អារម្មណ៍មិនបានគេគ្រាន់តែប្រើពាក្យសម្ដីប៉ុន្តែយើងប្រើដោយកម្លាំងប្រើកាយវិការបំពេញលើសិទ្ធគេវាទៅជាយើងមានទោសវិញណានឹងអញ្ចឹងណាលោកសុកប៊ុនណណាក៏គេទទួលស្គាល់គាត់ដែរនិយាយពីគាត់ជាឡានទំនើបចា៎តែអានេះរឿងលុយគេរស់ស៊ីខ្លួនគេអាហ្នឹងវាយើងមិនចាំបាច់ទេយើងមានតែកោតសរសើរចំពោះប្រជាពលរដ្ឋខ្មែរយើងមួយចំនួនដែលគាត់ចេះរកស៊ីធ្វើឲ្យគ្រួសាររបស់គាត់កិច្ចផុតពីភាពក្រីក្រណាយើងលើកលែងតែយើងរិះគន់គេតែប៉ុណ្ណេះទេរិះគន់គេត្រង់ថាគេមានប៉ុន្តែគាត់នឹងពួកក៏លួយពួកអីអាហ្នឹងរឿងរិះគន់ទៅលើអាហ្នឹងអត់បានប៉ុន្តែគាត់ថាការរិះគន់យ៉ាងណាយើងតើតែវាមានហេតុផលឲ្យច្បាស់ដែរ
កុំអោយគាត់ឲ្យឃើញថាទង្វើរបស់គេខុសឆ្គងប៉ុណ្ណឹងរួចហើយយើងទាញយកហេតុផលផ្សេងផ្សេងទៀតទៅដាក់បញ្ចូលដែលមិនមែនជាការពិតសោះនោះអាហ្នឹងក៏វាគេមិនអាចទទួលយកបានដែរឥឡូវទង្វើរបស់សុខសុខបុណ្យគាត់គ្រាន់តែប្រើហិង្សាទៅលើស្ត្រីណាដោយចាប់បានដោយកាមេរ៉ាសុវត្ថិភាពដែលមិនអាចបកកាយបានបើទោះបីលោកមេតាវីរបស់លោកសុខបុណ្យបានបកស្រាយថាមានភ្លើងទើបមានផ្សែងក៏ដោយប៉ុន្តែកាយវិការនិងសកម្មភាពត្រូវបានបង្ហាញនៅលើកាមេរ៉ាសុវត្ថិភាពរួចជាសាច់ទៅហើយជាមួយនឹងអង្គរៈរបស់គាត់នៅក្នុងនេះទូតនិជនបានសួរថាចោះអង្គរៈមានទោសដែរឬទេដែលកាន់កភ្លើងចងេងចងាងកវីភ្ជុងលេចភ្ជុងកើនោះបាទក្នុងនេះមេត្រានេះគេចែងច្បាស់ហើយអំពើហិង្សាដោយចេតនាដោយមានក្រមចារីរបស់ខ្លួននិងបព្វពួកមួយចំនួនទៀតក៏មានការប្រឈមដែរណែអញ្ចឹងបានន័យថាគឺក្រមចារីរបស់គាត់ហ្នឹងគឺក្រមអង្គរៈហ្នឹងឯងបាទអញ្ចឹងកុំឲ្យទូតនាយជនថាចំលូទីចុះអង្គរៈហ្នឹងអត់ឃើញតឡាការចោតណាទេចោតដូចគ្នាហ្នឹងបាទគាត់គេហៅថាគំរាមសម្លាប់អាវុធកំឡាអាហ្នឹងគេឃើញតែទាំងអីឃើញនៅរូបច្បាស់ចែកហើយដល់ពេលអត់មានទុះទាត់អីដែរអាហ្នឹងមហាជនគេត្រូវមើលអញ្ចឹងហើយបាទអញ្ចឹងកាលពីថ្ងៃសៅសុខបុណ្យចុះយន្តហោះនៅវេលាម៉ោង8:45 នាទីចុះភ្លាមចូលឡានផ្លេតសម្ដៅមកតឡាការតែម្ដងអត់មានអ្នកណាទៅនេះទេហើយគាត់ប៉លីសខាងព្រំតន់សួងមកទេលោកទៅជាមួយប៉ុន្តែមិនបានវាយខ្នោះទេបាទអញ្ចឹងមកដល់តឡាការផ្លឹបចៅក្រមស៊ើបអង្កេតលោកលៀងសំណាតបាទនិងប៉លីសអញ្ញារងហឹងប៊ុនថនបានចោតប្រកាន់ផ្លាច់ទោសទណ្ឌ2បទល្មើសបាទហិង្សាដោយចេតនាគំរាមសម្លាប់ដោយអាវុធបាទដោយឡែកសាសាយនេះវិញគាត់បានបញ្ជាក់ឲ្យមិញណាគាត់រឿងទាំងអស់ទង្វើទាំងអស់របស់សុខបុណ្យមកលើខ្លួនគាត់លោកអ្នកប្រិយមិត្តបានឃើញនៅក្នុងវីដេអូឃ្លីបហ្នឹងហើយតែទោសទណ្ឌរបស់គាត់កម្រិតណានោះគឺរឿងតឡាការហើយក៏មានប្រិមិត្តដែលសួរមកខ្ញុំនេះគេអត់ទាន់អស់ចងល់ជាសួរមកខ្ញុំក៏បានសួរសាសាបន្តទៅទៀតគេសួរថាទេលោកទៅទីសាសាហ្នឹងពិតជាអត់បានស្គាល់សុខបុណ្យពីមុនមែនអីចាបាទវាមានតំណាក់តំណងអីពីមុនដែរឬទេជាមួយសាសានឹងសុខបុណ្យបាទតែសាសាគាត់បានបញ្ជាក់ឲ្យថាគាត់មិនដែរស្គាល់ទេបាទអានេះជាភាសាផ្លូវការរបស់គាត់តែតកតងនឹងលោកអ្នកគាត់និយាយពាក្យពេចន៍ខាងក្រៅសង្ស័យស្តៀងបហៈបហែលអីអានឹងខ្ញុំអត់ហ៊ាននិយាយទេដោយសារវាមិនមែនជាការឆ្លោះបញ្ចាំងពីឆន្ទៈរបស់គេដែលគេបានបកស្រាយប្រាប់យើងខ្ញុំសួរពួកគេសួរខ្ញុំច្រើនខ្ញុំសួរសាសាថាចឹងសាសាពិតជាអត់បានស្គាល់ពីមុនមកមែនទេអត់មែនអញ្ចឹងចេះស្គាល់ពេលនោះយ៉ាងម៉េច
ស្គាល់ពេលនោះដោយសារតែស្ត្រីដែលជនជាតិជប៉ុនជាមិត្តភក្តិរបស់កញ្ញាសាសាគេសូមឲ្យជួយដោយសារសុកបុនធ្លាប់ធ្វើបាបគេកន្លងមកណាឥឡូវបើគាត់និយាយចឹងអាហ្នឹងបានយើងនិយាយតាមគាត់និយាយព្រោះអានេះវាកិច្ចការផ្ទៃក្នុងគាត់បានដឹងយើងមិនអាចទៅដឹងកិច្ចការផ្ទៃក្នុងរបស់សាសាបានទេណាមិនដឹងជាមានរឿងអីទៀតមកយើងទៅដឹងណាដូចបើទៅបីសាសាក៏មិនដឹងរឿងខ្ញុំច្បាស់ចា៎បាទដឹងខ្ញុំទៅនៅណាខ្លះមានអីខ្លះចា៎នៅនឹងខ្លួនបាទអាហ្នឹងគេហៅថាផ្ទៃក្នុងសម្រាប់បុគ្គលម្នាក់ម្នាក់វាត្រូវតែមានចាតែរឿងនេះមិនត្រូវឲ្យអ្នកណាដឹងទេវាដឹងតែពីរអ្នកបានអើអីគេទេពេលប្រេងកាឡាអីប្រេងកាឡាអីគេដែរប្រេងកាឡាតប៉ែរិតលៀបរិតលៀបលៀបរិតលៀបរិតងាប់បាត់រិតឡើងវិញងាប់មិនគេរៀបរិតរិតឲ្យសួរខ្លួនណាអាចពួកគេថាមានអាលៀបរិតលៀបរិតអែលៀបរិតលឹករៀបងាប់បាត់លៀបឡើងវិញវាកាហាយក៏តាតាលៀបឲ្យវាបានវាបានខ្ចោលចាប់លៀបឡើងវិញងាប់ងាប់មេបាត់ងាប់មេខ្មុំអេយ៉ាងបានថាចឹងបានចេះនិយាយឲ្យនិយាយទៀតថាយើងកុំចាត់ទុកស្ត្រីជាបាល់តែកណាចាត់ទុកជាបាល់ផ្លិចខ្លួនវាចឹងទៅទាត់ធាក់គេអាម៉ែកវាយដំចំធាក់អាម៉ែកមានសិទ្ធគ្រប់បែបគ្នាហ្នឹងសិទ្ធនារីក៏មានសិទ្ធបុរសក៏មានស្មារតីគ្នាមានទាំងអស់ចាវាស្មើគ្នាចឹងទៅបន្តែគាត់ថាយើងថាបកគោខ្លួនយើងថាដែលយកសិទ្ធទៅប្រើវាមិនស្មើចាបាទតែប្រើវាស្មើទៅវាមានតែស្អីវាទទួលយកបានទាំងសងខាងទៅហើយបាទបន្តែគាត់ថាអ្នកទោសសុកបុនវាខុសគេបន្តិចមកចឹងមកអត់មានដំណាបខំអត់មានដំណាដាក់ខ្នោះពាក់មួកអីធម្មតាអញ្ចឹងមកបាទពួកគាត់ចូលសាភៀបនិយាយឲ្យខ្លីទៅបើនិយាយពីសត្រូវខ្មាំងដែលវាយលុកសង្គ្រាមវិញអានឹងគេហៅថាចូលសារភាពគាត់ទទួលកំហុសអស់ហើយមិនចាំបាច់ឲ្យគេចាប់ឲ្យគេចងឲ្យគេរុញចូលឡានទេពេលពួកគាត់បានដាក់ឲ្យតាគាត់ទទួលកំហុសទាំងអស់នេះទាំងស្រុងដោយសារតែគាត់បានធ្វើដោយមិនបានពិចារណាចាគាត់បានទូលស្គាល់ហើយមិនចាទូលកំហុសទាំងអស់រហូតដល់គាត់រហូតដល់គាត់ប្រាប់ថាសុំប៉ះពៅនៅថវិកាវិភាកទានចាគាត់អត់ប្រើថវិកាសម្រាប់សងទេចាប៉ះពៅថវិកា100,000 ដុល្លារជាវិភាកទានជួយឲ្យសាសាព្យាបាលជំងឺដែលខ្លួនបានជួលជួសដៃជួលជួសជើងឥឡូវសាសាអត់យកសាសាអត់យកបងមកផ្ញើនេះដល់ជំនួយវិញញ៉ៅមកនេះនឹងចែកជំនួយជាង3ឆ្នាំលើ100,000ចាច្រើនអត់ទាស់មកនឹងជឿនមិនវិញ100,000អឺយ៉ាងណាឃើញតែក្បាលដុល្លារមកបាច់មុខចឹងឯងចង់លងឹតមុខចឹងមានអាគីបគីប100,000ហ្នឹងណាចាអឺអូផ្អែមឡើងទៅវិញ
តែវាធ្វើមិនវាបានអញ្ចឹងហ่ะអើបានតែគាត់តែមើលបានទៅគាត់តែឲ្យវាទៅចិត្តបន្តិចទៅគ្រាន់វាតិចទៀតទៅវាឆ្លងឡើងមកទៅបានមកលៀនអីហ្នឹងងប់នឹងធ្វើអីវិញធ្វើស្ពានឆ្លងទៅលេភ្លាមឡើយបាទបាទនេះទៅទេសនិជនដោយសារកុំឆ្ងល់ថាហេតុអីបានជាគាត់ចូលមកតឡាកាអត់មានគេវាយខ្នោះអត់មានគេក្រៀកបលិះក្រៀកសងខាងបាទរុញចូលឡានគាត់ជិះឡាន507លុយជិះ507មកយ៉ាងស្រួលពាក់មួកកតាប់មេធាវីនាំមកជាមួយបាទដោយសារគាត់បានទទួលសារភាពកំហុសរបស់គាត់មានអស់ហើយគាត់ចូលខ្លួនមកឲ្យតឡាការចោតប្រកាន់ហើយហើយគាត់ក៏យល់ព្រមទៅព្រៃសរដែរចា៎បាទនឹងចឹងបាទអញ្ចឹងឲ្យខ ாய் ក៏មានអ្នកខ្លះគេខ្សឹបថាសូមជួយបើថាបានដាក់ទោសតន់ទៅទោសតន់ឲ្យគ្រប់តាមមេត្រាដីចៃហ្នឹងទៅកុំឲ្យចូលផ្លូវមុខចេញច្រកក្រោយខ្លាចអញ្ចឹងតែមានច្រកទ្វារមួយទៀតខាងក្រោយអត់ណាដឹងបើដូចតឡាការមិនម្សិលមួយថ្ងៃអញ្ចឹងគាត់ចូលពីមុខអញ្ចឹងទៅអ្នកកសិតចាំពីមុខឲ្យព្រឿតរហូតសម្រាប់ដល់ពេលចាំអីចឹងអត់បាយអត់ទឹកសម្រាប់គេថាចេញបានហើយតែចេញណាចេញច្រកក្រោយច្រកក្រោយចាអានឹងវាអញ្ចឹងបាទយុទ្ធសាស្ត្រនឹងជំនាញបាទបច្ចេកទេសរបស់មនុស្សម្នាក់ម្នាក់វាមានរៀងរៀងខ្លួនបាទប៉ុន្តែកុំឲ្យប្រើជំនាញនិងបច្ចេកទេសខុសវានាំដល់ទុកដល់ខ្លួនបាទតេជនជននេះតាក់តងនឹងរឿងរ៉ាវអុកញ៉ាសុកប៊ុនបាទតែឥឡូវគាត់លោកសុកប៊ុនបាទគាត់លាលែងហើយបាទតេជនជនឥឡូវនេះដោយសារពេលលាដល់ម៉ោងសម្រាប់សុំពេលសម្រាប់បន្តិចបាទតិចទៀតវិលមកជួបគ្នាបន្តអានេះជាភាសាផ្លូវការរបស់គាត់តែតកតងនឹងលោកអ្នកគាត់និយាយពាក្យពេចន៍ខាងក្រៅសង្ស័យស្តៀងប្រហាក់ប្រហែលអីអានឹងខ្ញុំអត់ហ៊ាននិយាយទេដោយសារវាមិនមែនជាការឆ្លុះបញ្ចាំងពីឆន្ទៈរបស់គេដែលគេបានបកស្រាយប្រាប់យើងខ្ញុំសួរពួកគេសួរខ្ញុំច្រើនខ្ញុំសួរសាសាថាចឹងសាសាពិតជាអត់បានស្គាល់ពីមុនមកមែនទេអត់មែនអញ្ចឹងចេះស្គាល់ពេលនោះយ៉ាងម៉េចស្គាល់ពេលនោះដោយសារតែស្ត្រីដែលជនជាតិជប៉ុនជាមិត្តភក្តិរបស់កញ្ញាសាសាគេសូមឲ្យជួយដោយសារសុកប៊ុនធ្លាប់ធ្វើបាបគេកន្លងមកណាឥឡូវបើគាត់និយាយចឹងអាហ្នឹងបានយើងនិយាយតាមគាត់និយាយព្រោះអានេះវាកិច្ចការផ្ទៃក្នុងគាត់បានដឹងយើងមិនអាចទៅដឹងកិច្ចការផ្ទៃក្នុងរបស់សាសាបានទេណាមិនដឹងជាមានរឿងអីទៀតមកយើងទៅដឹងណាដូចបើទៅវិញសាសាក៏មិនដឹងរឿងខ្ញុំច្បាស់ចា៎បាទដឹងខ្ញុំទៅនៅណាខ្លះមានអីខ្លះចា៎នៅនឹងខ្លួនបាទអានឹងគេហៅថាផ្ទៃក្នុងសម្រាប់បុគ្គលម្នាក់ម្នាក់វាត្រូវតែមានចា៎តែរឿងនេះមិនត្រូវឲ្យអ្នកណាដឹងទេវាដឹងតែពីរអ្នកបានអើអីគេទេទៅប្រេងកាឡាអីប្រេងកាឡាអីគេដែរប្រេងកាឡាតប៉ែរិតលៀបរិតលៀបលៀបរិតលៀបរិតងាប់បាត់រិតឡើងវិញងាប់មិនគេរៀបរិតឲ្យសួរខ្លួនណាអាចពួកគេថាមានអាលៀបរិតលៀបរិតអែលៀបរិតលឹបលៀបងាប់បាត់លៀបឡើងវិញវាកាហាយក៏ត
តាតាលៀបឲ្យវាបានវាបានខ្ចោលចាប់លៀបឡើងវិញងាប់មេបាត់ងាប់មេឃុំអេយ៉ាងបានថាចឹងបានចេះនិយាយឲ្យនិយាយទៀតថាយើងកុំចាត់ទុកស្ត្រីជាបាល់តែកណាចាត់ទុកជាបាល់ភ្លេចខ្លួនវាចឹងទៅទាត់ធាក់គេអាម៉ែកវាយដំចំធាក់អាម៉ែកមានសិទ្ធគ្រប់បែបគ្នាហ្នឹងសិទ្ធនារីក៏មានសិទ្ធបុរសក៏មានស្មារតីគ្នាមានទាំងអស់ចាវាស្មើគ្នាចឹងទៅបើតែគាត់ថាយើងតើបកគោខ្លួនយើងតើដែលយកសិទ្ធទៅប្រើវាមិនស្មើចាបាទតែប្រើវាស្មើទៅវាមានទៅស្អីវាទទួលយកបានទាំងសងខាងទៅហើយបាទប៉ុន្តែគាត់ថាអ្នកទោសសុខបុណ្យវាខុសគេបន្តិចមកចឹងមកអត់មានដំណាបខំអត់មានដំណាដាក់ខ្នោះពាក់មួកអីធម្មតាអីចឹងមកបាទពួកគាត់ចូលសាភៀបនិយាយឲ្យខ្លីទៅបើនិយាយពីសត្រូវខ្មាំងដែលវាយលុកសង្គ្រាមវិញអានឹងគេហៅថាចូលសារភាពគាត់ទទួលកំហុសអស់ហើយមិនចាំបាច់ឲ្យគេចាប់ឲ្យគេចងឲ្យគេរុញចូលឡានទេពេលពួកគាត់បានដាក់ឲ្យតាគាត់ទទួលកំហុសទាំងអស់នេះទាំងស្រុងដោយសារតែគាត់បានធ្វើដោយមិនបានពិចារណាចាគាត់បានទូលស្គាល់ហើយមិនយ៉ាងចាទូលកំហុសទាំងអស់រហូតដល់គាត់ប្រាប់ថាសុំប៉ះពៅនៅថវិកាវិភាកទានចាគាត់អត់ប្រើថវិកាសម្រាប់សងទេចាប៉ះពៅថវិកា $100,000ជាវិភាកទានជួយឲ្យសាសាព្យាបាលជំងឺដែលខ្លួនបានជួយឲ្យគ្រួសាររបស់គាត់កិច្ចផុតពីភាពក្រីក្រណាយើងលើកលែងតែយើងរិះគន់គេតែប៉ុណ្ណេះទេរិះគន់គេត្រង់ថាគេមានប៉ុន្តែគាត់នឹងពុកក៏លួយពុកអីអានឹងរឿងរិះគន់ទៅលើអានឹងមិនបានប៉ុន្តែគាត់ថាការរិះគន់យ៉ាងណាយើងទាល់តែវាមានហេតុផលឲ្យច្បាស់ដែរកុំឲ្យគាត់តែឃើញថាទង្វើរបស់គេខុសឆ្គងប៉ុណ្ណឹងរួចហើយយើងទាញយកហេតុផលផ្សេងផ្សេងទៀតទៅដាក់បញ្ចូលដែលមិនមែនជាការពិតសោះនោះអានឹងក៏វាគេមិនអាចទទួលយកបានដែរឥឡូវទង្វើរបស់សុខសុខបុណ្យគាត់គ្រាន់តែប្រើហិង្សាទៅលើស្ត្រីណាដោយចាប់បានដោយកាមេរ៉ាសុវត្ថិភាពដែលមិនអាចបកកាយបានបើទោះបីលោកមេតាវីរបស់លោកសុខបុណ្យបានបកស្រាយថាមានភ្លើងទើបមានផ្សែងក៏ដោយប៉ុន្តែកាយវិការនិងសកម្មភាពត្រូវបានបង្ហាញនៅលើកាមេរ៉ាសុវត្ថិភាពរួចជាសាច់ទៅហើយជាមួយនឹងអង្គរៈរបស់គាត់នៅក្នុងនេះទូតនិជនបានសួរថាចោះអង្គរៈមានទោសដែរឬទេដែលកាន់កំភ្លើងចង្អេងចង្អាងកវីភ្ជុំលិចភ្ជុំកើនោះបាទក្នុងនេះមេត្រានេះគេចែងច្បាស់ហើយអំពើហិង្សាដោយចេតនាដោយមានក្រមចារីរបស់ខ្លួននិងបព្វពួកមួយចំនួនទៀតក៏មានការប្រឈមដែរណែអញ្ចឹងបានន័យថាគឺក្រមចារីរបស់គាត់ហ្នឹងគឺក្រមអង្គរៈហ្នឹងឯងបាទអញ្ចឹងកុំឲ្យទូតនិជនថាចំលូទីចុះអង្គរៈហ្នឹងអត់ឃើញតឡាការចោតណាទេចោតដូចគ្នាហ្នឹងបាទគាត់គេហៅថាគំរាមសម្លាប់អាវុធកំឡាអានឹងគេឃើញតែទាំងអីឃើញនៅរូបច្បាស់ចែកហើយដល់ពេលអត់មានទូសតាន់អីដែរអានឹងមហាជនគេត្រូវមើលអញ្ចឹងហើយបាទអញ្ចឹង
កាលពីថ្ងៃសៅអឺសុកបុនចុះយន្តហោះនៅវេលាម៉ោង 8:45 នាទីចុះភ្លាមចូលឡានផ្លេតសម្ដៅមកតឡាការតែម្ដងអត់មានអ្នកណាទៅនេះទេឲ្យគាត់ប៉លីសខាងព្រំតន់សួរមកតែលោកទៅជាមួយប៉ុន្តែមិនបានវាយខ្នោះទេបាទអញ្ចឹងមកដល់តឡាការផ្លឹបចៅក្រមស៊ើបអង្កេតលោកលៀងសំណាតបាទនឹងបរិយអញ្ញារងហឹងប៊ុនថនបានចោតប្រកាន់ផ្លាច់ទោសទណ្ឌ2បទល្មើសបាទហឹង្សាដោយចេតនាគំរាមសម្លាប់ដោយអាវុធបាទដោយឡែកសាសាយនេះវិញគាត់បានបញ្ជាក់ឲ្យមិញណាគាត់រឿងទាំងអស់ទង្វើទាំងអស់របស់សុកបុនមកលើខ្លួនគាត់លោកអ្នកប្រិយមិត្តបានឃើញនៅក្នុងវីដេអូឃ្លីបហ្នឹងហើយតែទោសទណ្ឌរបស់គាត់កម្រិតណានោះគឺរឿងតឡាការហើយក៏មានប្រិមិត្តដែលសួរមកខ្ញុំនេះគេអត់តន់អស់ចងល់ជាសួរមកខ្ញុំក៏បានសួរសាសាបន្តទៅទៀតគេសួរថាទេលោករទីសាសានឹងពិតជាអត់បានស្គាល់សុកបុនពីមុនមែនអីចាបាទវាមានតំណាក់តំណងអីពីមុនដែរឬទេជាមួយសាសានឹងសុកបុនបាទតែសាសាគាត់បានបញ្ជាក់ឲ្យថាគាត់មិនដែរស្គាល់ទេបាទយើងក៏លេខមកមើលរឿងសុកបុននិងសាសាឯនេះវិញរឿងសុកបុននិងសាសាវានៅតែជារឿងចង់ដឹងនៅឡើយចំពោះមហាជនបាទនេះលោកអ្នកគឺសុកបុនពេលចុះពីយន្តហោះភ្លាមត្រូវបានគេយកមកឲ្យចូលទៅតុលាការដែលនេះជាមេធាវីរបស់គាត់បាទគាត់អត់បានអត់ត្រូវបានគេដាក់ខ្នោះទេគឺគាត់ពាក់មួកកតបធម្មតាហើយគាត់ជិះឡាន507ទំនើបធម្មតាបាទចូលមកតុលាការជាមួយនឹងមេធាវីរបស់គាត់ចូលចដើយន្តភ្លុកចុចភ្លឹបបិទចិត្តអ្នកកសែតនៅចាំខាងក្រៅដដែលបាទអញ្ចឹងអ្នកសារព័ត៌មាននេះគឺគាត់ទាំងអស់គ្នាស្រីឃ្លានជាមួយនឹងព័ត៌មានដែលមហាជនចង់ដឹងប៉ុន្តែធ្វើម៉េចពេលចូលមកយើងតាមប្រម៉ាញ់ដើម្បីចង់បានព័ត៌មាននេះប៉ុន្តែពេលតែចេញទៅវិញចេញអាផ្លូវក្រោយគេបឆោតច្រកមុខចេញផ្លូវក្រោយបាទប៉ុន្តែយ៉ាងណាក៏ដោយគឺតឡាការបានចោតប្រកាន់ទៅលើលោកសុកបុនរួចទៅហើយទៅលើបទល្មើសរបស់គាត់ចំនួន2បទល្មើសទី1ប្រើហិង្សាដោយចេតនានឹងបទល្មើសទី2គឺគំរាមសម្លាប់បាទនេះជាការចោទប្រកាន់របស់តុលាការឥឡូវនេះបើយើងពិនិត្យទៅមើលលទ្ធភាពទោសទណ្ឌបទល្មើសបទចោទចំនួន2នេះតើគាត់ត្រូវមានទោសប្រមាណតុលាការគេមានចែងស្រេចឲ្យលោកអ្នកប៉ុន្តែគាត់ថាខ្ញុំត្រូវយល់អំពីច្បាប់បាទពោលច្បាប់ប្រជាពលរដ្ឋរបស់យើងត្រូវចេះគ្រប់គ្នាបាទមិនមែនតតែតុលាការបានគាត់ចេះច្បាប់ហើយប្រជាពលរដ្ឋរបស់យើងអត់ចេះទេបាទនេះបើខ្ញុំយោងទៅលើច្បាប់នៃអំពើហិង្សាដោយចេតនា
គឺទោសទណ្ឌរបស់គាត់ប្រមាណជាពី2ឆ្នាំទៅ5ឆ្នាំបាទនេះបើយើងយោងទៅលើបទល្មើសអំពើហិង្សាដោយចេតនាដោយយោងទៅលើមាត្រា218មាត្រា218នេះគឺបានចង់ចែងថាអំពើហិង្សាដោយចេតនាត្រូវផ្ដំទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលបាទនេះទោសហិង្សាដោយចេតនាបទល្មើសទី1គាត់ចោទហិង្សាដោយចេតនាហើយនឹងបទល្មើសទី2គឺគាត់ចោទទៅលើគំរាមសម្លាប់កំហែងសម្លាប់ដែលបើយើងយល់ទៅពិនិត្យទៅមើលខ្លឹមសារមាត្រា233ដែលចោទទៅលើគំរាមសម្លាប់បាទគំរាមសម្លាប់គឺទោសទៅលើមាត្រានេះត្រូវមានទោសត្រូវផ្ដន់ទោសពី6ខែទៅ2ឆ្នាំបាទ6ខែទៅ2ឆ្នាំដោយពិន័យជាប្រាក់1លានរៀលដល់4លានរៀលបាទប៉ុណ្ណឹងអញ្ចឹងបើយើងបូកហិង្សាដោយចេតនាពី2ទៅ5មិនដឹងគេយកអតិចឬក៏យកអាច្រើនយើងអត់ដឹងពីព្រោះអានេះនីតិវិធីរបស់តុលាការពីព្រោះវាមានហិង្សាដោយចេតនាហើយមានស្ថានទម្ងន់ទោសទៀតនោះវាមានអានោះបើមានស្ថានទម្ងន់ទោសហ្នឹងបាននេះតែចង់និយាយតែបញ្ចូលនោះហ្នឹងហើយហង្សាហើយគម្រាមទៀតភ្ជុងទៀតកំហែងអីផ្សេងផ្សេងទៀតនៅក្នុងនោះបាទអានេះយើងឲ្យបានជាបន្ថែមនៅក្នុងអាស្ថានទមុនទោះទន្ទឹមនឹងសុខបុណ្យមកដល់តុលាការមកកាលពីថ្ងៃទី18បាទចាំថ្ងៃសៅរ៍តែសាសាបានទៅដល់តុលាការថ្ងៃ17បំភ្លឺជាមួយនឹងតុលាការបាទអញ្ចឹងសុខបុណ្យមុនវងគេថាមកថ្ងៃ20ប៉ុន្តែគាត់មកថ្ងៃទី18ថ្ងៃសៅរ៍បាទមកដល់តឡាកាបន្ទាប់ពីសាសាបានបំភ្លឺជាមួយនឹងតឡាកាកាលពីថ្ងៃ17ចំថ្ងៃសុខណាអញ្ចឹងអ្វីដែលយើងចង់ជម្រាបជូនអំពីបញ្ហាទោសទណ្ឌនិងបទល្មើសរបស់លោកសុខបុណ្យបាទគាត់មិនជាអុកញ៉ាប៉ុន្តែគាត់លាលែងអស់ហើយគាត់លាលែងខ្លួនឯងលាលែងទាំងប្រធានក្រុមហ៊ុនលាលែងទាំងងារជាអុកញ៉ាបាទនេះគាត់ដើរមកធម្មតាទេបាទបាទអញ្ចឹងបានថាយ៉ាងណាក៏ដោយកុំភ្លេចខ្លួនណាមានគង់តែស្លាប់ក្រគង់តែស្លាប់ធំគង់តែស្លាប់ជៀសពីសេចក្តីស្លាប់អត់រួចទេចាស់នោះចាមិនស្លាប់ដោយអីទេស្លាប់ដោយចាស់ជរានោះចាជំងឺអញ្ចឹងទៅចាហើយសួរថាមនុស្សយើងដែលគេចផុតពីសេចក្តីស្លាប់ចាបាទដែលរួចផុតពីវ័យចាស់ជរាវាចេះតែវិវត្តទៅហើយបាទសម្រោះបានពេលនេះយើងអាចទៅថាទៅដើរតួជាតួអង្គតារាអ្នកចម្រៀងសម្រោះក៏បានសំលេងក៏បានអានឹងមហាជនគេចូលចិត្តហើយប៉ុន្តែដល់ពេលខាងមុខទៅវាចាស់ដូចតែគ្នាចាតែកាលណាគេចាស់គេលែងត្រូវការអានឹងរត់ទៅវត្តវិញទៅរត់វត្តវិញហើយជួបជាមួយយាយស្លាមលូវិញហើយណោះបាទ
អញ្ចឹងរៀនមលូវាឡូវទៅបាទប៉ុន្តែឥឡូវយើងចង់ដឹងពីទស្សនៈរបស់សាសានៅពេលដែលគាត់ទៅបំភ្លឺជាមួយនឹងតឡាកាបាទពេលដែលសាសាទៅបំភ្លឺនោះគឺគាត់អត់បានដឹងថាសុខ4មកថ្ងៃ18ទេព្រោះគាត់ទៅថ្ងៃ17អញ្ចឹងគាត់និយាយមុនពេលសុខ4មកអញ្ចឹងចង់ដឹងមើលថាតើសាសាគាត់មានទស្សនៈគាត់យ៉ាងម៉េចខ្លះដែលកសែតចោមរោមសួរនៅឯតឡាកាឥឡូវស្ដាប់ប្រសាសន៍របស់គាត់សិនបាទសូមជួយសូមជម្រាបចំពោះអង្គការជាភាសាព័ត៌មានព្រោះសារខ្ញុំបានយល់ថាគេស្ថាបានដល់រកទុកលៀនដល់ដៃនេះអញ្ចឹងក៏មាននេះដែលគេទៅសូមឲ្យគេខាងប៉ុនពូនមកចង់បាននិយាយដល់ប្រាក់វិញប្រាប់អីទៅឲ្យបងប្អូនជំនួយគាត់គិតថាខ្ញុំហ្នឹងតែទៅក្រុមព្រោះសារជាមួយលោកដើម្បីជួយឱកាសមានបញ្ហាជួយឱកាសទីមួយទីយកផ្នែកជំនាញគឺអត់មានទេសូម្បីតរហូតដល់ឥឡូវនេះបញ្ចប់រឿងនេះគឺបំភ្លឺនេះចាគឺខ្ញុំអត់បានបញ្ជាក់ថាខ្ញុំទាសម្ងបានគឺខ្ញុំសម្ពោឲ្យគាត់ទៅយ៉ាងជួយខ្លាំងសុខរៀនគាត់ជាពីប្រាសាទតែគាត់ទៅទីសិង្ហគប៉ុន្តែរហូតដល់ថ្ងៃទី19សមនេះគាត់និយាយគាត់ទៅសារាហើយលេខអក្សរពីក្រុមគូសាស្ត្ររបស់គាត់អញ្ចឹងខ្ញុំអត់ដឹងថាបច្ចុប្បន្នគាត់នៅណាទៅគាត់ហើយថ្ងៃណាគាត់ចូលខ្លួនរបស់គាត់ខ្ញុំមានភាពជឿជាក់ពួកអីគាត់ពីមានបង្ហាញជូនដាក់ពីបណ្ដឹងទៅគាត់ធ្វើតាមដំណាក់កាលអញ្ចឹងយុតិធម៌នៅតែមានក្នុងស្រុកយើងអញ្ចឹងគាត់គាត់អាចអស់សង្ឃឹមយើងរងចាំមើលតទៅទៀតកុំអន់ស្អាងវាតម្លៃតាមយុតិធម៌ឬក៏ដោះស្រាយហេតុអីក៏យូរធ្វើការតាមដំណាក់អញ្ចឹងឯកសារជាបណ្ដឹងអស់ចិត្តសាឡាមើលតឡាកាកាត់ក្តីគាត់វាមិនអនុញ្ញាតនឹងព្រោះថាកុំឲ្យថាត្រូវដាច់ខាត់គាត់ជុំជុំគុណវិធីអីជារឿងមួយដែលខ្ញុំមិនអាចនិយាយបានអញ្ចឹងមើលតឡាកាព្រោះអង្គហេតុក្នុងការបំភ្លឺរបស់ខ្ញុំទៅតាមការពិតរបស់តឡាការគាត់ដំណាក់កាលទៅលើអ្វីគឺសូមអរគុណដល់សម្ដេចទី2ក៏ដូចជាបងប្អូនជាជនជាតិខ្មែរដែលគាត់បានមើលវីដេអូពីគាត់គាត់បញ្ចេញសកម្មភាពដូចជាអរគុណការសាមញ្ញខ្ញុំថាជួយរៀបចិត្តតាមពិតរបស់ខ្ញុំទៅបាក់ទៅយកដល់គេដែលខ្ញុំគិតជួយជាវីដេអូឃ្លីបទៅដល់រូបភាពដែលគួរខ្ញុំខ្ញុំចង់ឃ្លីបបាទគាត់បានលើកឡើងអ្វីដែលបន្តការកាត់លើកាត់ឡើងទៅលើរូបកញ្ញាអញ្ចឹងគាត់ចាំមិនភ្លេចទេចំពោះតង្វើដល់ខូខើមួយដែលបានប្រព្រឹត្តទៅលើកញ្ញាអញ្ចឹងមិនមែនបានន័យថាយើងមានលុយចេះតែធ្វើអ្វីតាមទំនើងចិត្តយើងមានអតិពលចេះតែធ្វើអ្វីបំពេញទៅលើការតាមទំនើងចិត្តទេវាមានពេលវេលាដែលត្រូវដល់បាទអញ្ចឹងទេគ្មានអីក្រៅពីយើងសាងតែល្អទៅបាទអំពើល្អនៅក្នុងសង្គមប្រជាពលរដ្ឋរបស់យើងគេចេះវិនិច្ឆ័យគេចេះមើលថាអ្វីខុសអ្វីត្រូវហើយប៉ុន្តែពេលខ្លះគ្រាន់តែថាគ្នាដឹងថាត្រូវហើយប៉ុន្តែវាអត់មានអតិពលទៅលើខាងគេដោយសារគេមានអតិពលជាងបាទប៉ុន្តែយូរហើយនឹងឆាប់ជៀសមិនផុតទេអំពើអាក្រក់និងអំពើល្អវាតែងតែហុចឲ្យបាទអ្នកធ្វើអាក្រក់ទទួលបានអំពើអាក្រក់ហ្នឹងតើចាអ្នកធ្វើល្អទទួលបានអំពើល្អអញ្ចឹងទៅបាទពីព្រោះកន្លងមកគេនិយាយថាអីអំពើល្អអំពើអាក្រក់នឹងបានលុយអំពើល្អរកលុយពិបាកមានតែខ្លះគាត់លើកឡើងអញ្ចឹងគាត់ធុញថប់ក្នុងអារម្មណ៍ពេកហ្នឹងណាបាទអញ្ចឹងហើយពាក្យដែលថាកុំអី
កុំឆ្លោះនឹងស្រីកុំក្តីនឹងចិនកុំក្តីនឹងចិនចាដល់ឥឡូវវាថាកុំឆ្លោះនឹងស្រីកុំក្តីនឹងអ្នកមានលុយអត់ទេអានេះគ្រាន់តែជាសុភាសិតទេសុភាសិតដែលទម្លាប់ដែលថាគេធ្លាប់ឃើញអញ្ចឹងកើតឡើងក្នុងសង្គមចាប៉ុន្តែបើនិយាយពីរឿងច្បាប់អត់ទេអត់មានចែងថាកុំឆ្លោះនឹងស្រីកុំក្តីនឹងចិនទេបាទពីព្រោះអាការឆ្លោះនេះវាអត់មានប្រកាន់នឹងស្រីនឹងប្រុសទេចាបាទតើកណ្ណាអ្នកឯងប្រមាថគេអ្នកឯងដៀលគេអានឹងការឆក់យកនៅពាក្យពេចតបតគ្នានឹងតើវ៉ាចាកើតឡើងប៉ុន្តែបើសិនជាការទប់ចិត្តមិនបានទប់អារម្មណ៍មិនបានគេគ្រាន់តែប្រើពាក្យសម្ដីប៉ុន្តែយើងប្រើដោយកម្លាំងប្រើកាយវិការបំពេបំពេញលើសិទ្ធគេវាទៅជាយើងមានទោសវិញណាស់នឹងចឹងណាលោកសុកបុនណានាក៏គេទទួលស្គាល់គាត់ដែរនិយាយពីគាត់ជាឡានទំនើបចាតែអានេះរឿងលុយគេរស់ស៊ីខ្លួនគេអានឹងវាយើងមិនចាំបាច់ទេយើងមានតែកោតសរសើរចំពោះប្រជាពលរដ្ឋខ្មែរយើងមួយចំនួនដែលគាត់ចេះរកស៊ី